បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងបងថ្ងៃនេះបងប្អូនមានរថយន្តមួយគ្រឿងទៀតហើយបាទបាទឆ្នាំ2012បាទជាប្រភេទToyota Wish បាទហើយ Toyota Wish មួយគ្រឿងនេះដែរបងប្អូនទើបកាត់បានពីម្ចាស់ដើមទេបាទហើយធានាឡានអត់បុកអត់ប៉ះអត់ស្ងោដូរពណ៌បាទហើយចំពោះពិនភាកឡាន02ពណ៌ប្រផេះនេះមួយដែរសម្រាប់ទឹកថ្នាំនៃស៊ីមជុំបាទដៃជើងអត់ច្រេះបាទហើយសបកកង់ថ្មីយ៉ាន់បាញ់ថ្នាំថ្មីបាទហើយគាត់ថាប្អូនរៀបចិត្តហើយឯបាទហើយមិនតាន់ហើយ 100% ទេបាទថតវីដេអូ live ជូនបងប្អូនមើលទស្សនាសិនបាទពេលរៀបចំហើយបងប្អូននឹងមានវីដេអូថ្មីបាទហើយចំពោះវិចនេះដែរបាទខាងក្នុងខាងក្រៅបាទស្អាតម្ចាស់ជីថែបាទស្អាតណាយកទៅបោកពូកលីម៉ាស៊ីនតបតែងតិចតួចស្អាតភ្លឹងបងប្អូនបាទតាមទ្វារតាមអីនេះគឺស្អាតបាទតាមជាងតាមអីអត់មានបុកប៉ះបែកផេះអីទេបាទវាមានប៉ះតិចតួចបាទជាមិនផុតទេចំពោះឡានមួយទឹកបាទហ្នឹងហើយហើយចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍បាទអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើបាទជា Telegram ឬ call បានបងប្អូនបាទហើយធានាឡានបាទមូលអត់បុកអត់ប៉ះទេបងប្អូនបាទចំពោះឡាននេះដែរបងអូនតេស្តមកជើងក្រោមជន់រត់អែមណាស់បងប្អូនបាទបើបងប្អូនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកខ្ញុំបានបាទតាមលេខទូរស័ព្ទឬក៏អាចឆាតចូលក្នុង page បងអូនបានបាទហើយធានាភិនភាកធានាទៅលើម៉ាស៊ីនអត់មានដែរធ្វើទេបាទដោះដូរបាត់ខ្ចៅឬក៏ហុយហើយអីទេបាទហើយចំពោះដបូលនេះវិញក៏ស្អាតដែរបងប្អូនបាទដបូលនេះអែមបាទអត់មានទៅបុកហើយធ្វើតោនអីថ្មីទេបាទបងអូនលក់ឡានតែស្អាតស្អាតទេបងប្អូនងែបធ្នឹមក្រោយគូតក្រោយអីនេះបាទគឺធានាជូនបាទធានាថាអត់ដែរប៉ះខ្ចៅទេបងប្អូនបាទក្លុកកលៀតអីក៏ស្អាតដែរបាទថ្មីរួមថ្មីគ្រឿងនេះមកមើលហើយបាទបងអូនថតឲ្យទាំងអស់បាទទាំងទ្វារក្រោយទ្វារមុខបាទទ្វារចំហៀងហ្នឹងហើយហើយធានាជូនបាទពីឃ្លាំងបងអូនទៅគឺលក់តែរថយន្តស្អាតស្អាតបាទថ្មីបានយកលក់ជូនបងប្អូនបាទឡានបុកប៉ះច្រេះបាទអត់ធ្វើការលក់ទេបាទដោយសារតែយើងលក់យកគុណភាពបាទយើងអត់អាចថាលក់ឲ្យតែបានទេបាទយកតែគុណភាពយកទាំងម៉ួយយកទាំងតម្លៃសមរម្យជូនបាទអរគុណ។